សិក្សាព្រះសូត្រភាគទី15អានបន្តត្រង់ទំព័រ133នៅពេលមានសេចក្តីសោកយើងញញឹមនៅពេលកន្លងរួចផុតពីទុក្ខក៏យើងញញឹមដែរដូច្នេះនៅពេលជួបទុក្ខទោសកុំប្រញាប់សរុបថាជីវិតនេះតល់ច្រកទៅមុខលែងរួចវាអាចជាចំណុចផ្លាស់ប្ដូរផ្លូវនៃជីវិតនាំឲ្យជីវិតបានជួបនៅឧបេក្ខាញាណនិងសម្ពោធិសុខត្រូវចាំថាបញ្ហាជីវិតសម្រាប់ដោះស្រាយគឺជាការងាររបស់យើងកុំឲ្យអៀនខ្មាស់ព្រោះកើតមកជាកូនអ្នកក្រក្រមែនតែសុខនៅត្រង់សុខចិត្តមិនមែននៅនឹងប្រាក់នោះទេប្រាក់ទិញអ្វីអ្វីបានមែនប៉ុន្តែមិនអាចទិញភាពជាមនុស្សបានឡើយគឺទាំងកំណើតមនុស្សទាំងធម៌របស់មនុស្សអ្វីដែលត្រូវធ្វើគប្បីធ្វើឲ្យហើយដល់វរៈចុងក្រោយនៃជីវិតមកដល់ត្រូវតែព្រមលះបង់គ្រប់យ៉ាងត្រូវកំណត់ឲ្យបានថាសភាពអ្វីអ្វីទាំងអស់នៅក្នុងជីវិតនេះដូចជាកើតមកមានចាស់មានឈឺហើយត្រូវស្លាប់ជាដើមគឺយើងមិនមែនជាអ្នកធ្វើឡើយពិតពិតដូច្នេះសំណុំរឿងមួយនេះយើងត្រូវតែបានឈ្នះដោយវិបស្សនាប្រាក់មិនអាចទិញកំណើតមនុស្សបានឡើយប៉ុន្តែមនុស្សយើងដោយច្រើនប្រើប្រាស់ជីវិតទាំងស្រុងដើម្បីតែរកប្រាក់នេះមកអំពីមិនដឹងតម្លៃនៃជីវិតបានកើតមកជាមនុស្សមិនត្រូវក្រសេចក្តីល្អឡើយតែសូមឲ្យក្របាបវិញឃើញអ្នកមានទ្រព្យសម្បត្តិច្រើនច្រើនត្រូវចេះគិតបែងចែកមួយប៉ុន្មានដែលចាំបាច់ក្នុងការចិញ្ចឹមជីវិតវាអាច 10% នៃទ្រព្យដែលមានឬត្រឹមតែ 5% ឬក៏ 1% ក៏អាចបាន2ក្រៅអំពីសម្រាប់ចិញ្ចឹមជីវិតជាខ្លឹមសារនៃទ្រព្យគឺការឲ្យទានទ្រព្យដោយឡែកអំពីពីរចំណែកខាងលើគឺសម្រាប់ចិញ្ចឹមនៅកិលេសរបស់ម្ចាស់តែប៉ុណ្ណោះនាំឲ្យមានទុក្គតិភ័យទៀតផងនឹងគឺថាទ្រព្យសម្រាប់ចិញ្ចឹមជីវិតមួយចំណែកសម្រាប់ឲ្យទានមួយចំណែកនៅសល់ពីនឹងគឺយើងគិតគូរទៅតាមនឹងណាប្រយ័ត្នប្រាក់ប្រើទៅក្នុងអបាយមុខនឹងឯងនាំឲ្យរវល់ក្នុងកាមគុណនាំឲ្យមានទុក្ខទោសភ័យសៅមងចិត្តច្រើននឹងត្រូវចេះគ្រប់គ្រងចិត្តខ្លួនឯងនេះជាតួនាទីចាំបាច់ហួងហែងអ្នកដទៃមិនបានក៏កើតទុក្ខខឹងក្រោនបានជាផ្លិចគិតថាគ្រប់គ្រងខ្លួនឯងកុំឲ្យកើតទុក្ខកុំក្រោនមិនទាំងបានផងបែរជាហួងហែងអ្នកដទៃតោះខោសខ្វះខាតចរិតអធិស្ស្រ័យជារឿងអ្នកដទៃតែការឲ្យអភ័យជានាទីរបស់យើងពេលវេលានៅសល់កាន់តែតិចទៅតិចទៅជិតដល់ថ្ងៃដែលត្រូវប្រហារជីវិតហើយចូលកុំប្រមាទក្នុងការប្រើជីវិតឥឡូវនេះអរុណសួស្តីទឹកដីកំណើតជ្រើសរើសទីកើតទីស្លាប់មិនបានតែអាចជ្រើសរើសរកគូកល្យានបុណ្យល្អចាប់ប្រានសន្តានបានស្ងំកម្លាំងចិត្តរុញពីក្រោយឲ្យទៅមុខសង្ឃឹមសក់នៅខាងមុខប្រឹងសង្ឃឹមសក់នៅខាងមុខឲ្យប្រឹងប្រែងជួបលំបាកយកខន្តីដើម្បីជែងចិត្តខ្លួនឯងខ្លែងខ្លាយខ្លាចឬខ្លាំងក្លានឹងពាក្យខ្លះនឹងគឺឲ្យគិតណាកម្លាំងចិត្តរុញពីក្រោយឲ្យទៅមុខសង្ឃឹមសក់នៅខាងមុខឲ្យប្រឹងប្រែងជួបលំបាកយកខន្តីដើម្បីជែងចិត្តខ្លួនឯងខ្លែងខ្លាយខ្លាចឬខ្លាំងក្លាមិនដើរកិច្ចគេគ្មានទេអ្នកស្អប់មិនដើរតាមផ្គប់មិនជាប់ហួងហែងមិនរត់តាមទៅរស់នៅមិនជេងសក់ចិត្តខ្លួនឯងតាមផ្លូវព្រះធម៌កាលកូននៅតូចកូននៅពីក្រណាកាលកូននៅតូចដូចនៅពីក្រមិនមានអ្វីល្អតបតគុណគាំ កូនធំធ្វើការហឺហាដោយត្រប់ប៉ុន្តែកូនចប់រវល់យប់ថ្ងៃឥឡូវកូនមានធនធានល្អច្រើនធូធាគ្នាកើនចម្រើនជើងដៃកូនទៅបានយល់ព្រះគុណធំក្រៃនៅតែចេតដីកូនយំនឹកស្ដាយបដិបត្តិដាក់ចោះនៅរបស់ដែលធ្ងន់ព្រោះទុកពេកពន់ទម្ងន់សង្កហាដាក់ភារៈចោះអំពីសិរសាមិនស្រាលដោយការដាក់ចោះពីចិនពិចារណាមើលមើលបានដូចដែលយើងរស់នៅសប្តាហ៍ថ្ងៃនេះហើយមានរឿងអ្វីតិចតួចគួររំអួយទេគួរព្យាយាមអប់រំចិត្តឲ្យបានរួចផុតអំពីទុក្ខទោសនៃវត្តដាក់ជីវិតមនុស្សយើងមិនមានអ្នកណាចេះតែបានសុខរហូតទៅនោះឡើយដូច្នេះកាលបើជួបទុក្ខយើងត្រូវជ្រាបថាសេចក្តីសុខកំពុងតែនៅរងចាំយើងជានិច្ចឲ្យតែយើងប្រឹងប្រែងព្យាយាមរក្សានៅគុណតម្លៃកំបីបានជីវិតរស់នៅយ៉ាងមានសេចក្តីសុខក្នុងចិត្តមិនមែនមកអំពីមានអ្វីអ្វីគ្រប់យ៉ាងនោះទេតាមពិតជីវិតចេះតែមានសេចក្តីទុក្ខក្នុងចិត្តគឺមកអំពីចេះតែចង់បាននៅអ្វីអ្វីគ្រប់តែមុខនឹងឯងកាលបើលះបង់សេចក្តីទុក្ខនៅក្នុងចិត្តបានហើយចិត្តរមែងសុខស្ងប់ណដ្ឋិកញ្ចនំញញឹមសាងមិត្តផាត់សាងអាស្រូវកាចសាងសត្រូវមួម៉ៅសាងទុក្ខស្ងប់សាងបញ្ញាមេត្តាសាងសុខអួតអាងសាងមុខដឹងទុក្ខសាងខ្លួនអ្វីដែលបន្ទុះសារាយដល់យើងដល់ក្រៃលែងគឺមិនមែនអ្វីប្រែប្រួលឬអ្វីអ្វីដែលមាននៅជុំវិញជីវិតយើងនេះឡើយតែគឺជាគំនិតខ្លួនឯងដែលមិនព្រមទទួលថាគ្រប់យ៉ាងរមែងប្រែប្រួលនិងថាអ្វីអ្វីជារបស់ក្នុងលោករមែងមានច្បាប់ត្រឹមត្រូវនៅនេះលោកនេះដូច្នេះឯងសេចក្តីសុខរបស់យើងសោះហេតុដោយម្ដេចបានជាត្រូវទៅជំពាក់ទាក់ទិននឹងអ្នកដទៃរងចាំបានសេចក្តីសុខអំពីអ្នកនេះអ្នកនោះទៅវិញមកអំពីយើងមិនដឹងថាសេចក្តីសុខនៅនឹងចិត្តខ្លួនឯងក៏ស្ទុះទៅរងនិងក៏ស្ទុះទៅស្វែងរងឲ្យរបស់ជាទីពេញចិត្តហើយត្រូវជំពាក់នឹងរឿងស្រែខ្លួនឯងមិនរួចមកអំពីមនុស្សយើងមានរោគផ្លូវចិត្តមួយយ៉ាងគឺចេះតែចង់បានរបស់ដែលអត់ទៅមិនបានរស់នៅជាមួយនឹងរបស់ដែលខ្លួនមានរោគនេះវាធ្វើឲ្យអ្នកជំងឺចេះតែមើលឃើញថាខ្លួនឯងជាអ្នកក្រលំបាកត្រូវព្យាបាលដោយថ្នាំសន្តោសនិងការពិចារណារោគខ្លួនឯងក្នុងបរមត្តធម៌សេចក្តីស្លាប់ជាធម្មជាតិប្រចាំជីវិតដែលយើងមិនអាចប្រឆាំងរារាំងបានឡើយប៉ុន្តែយើងអាចជ្រើសរើសបានថានឹងស្លាប់យ៉ាងមានគុណតម្លៃឬត្រូវស្លាប់ទាំងរស់ស្អុយទាំងស្រស់មានសម័យមួយនោះមិនមានការចាយប្រាក់គឺមិនមានការទិញលក់អ្វីអ្វីឡើយប៉ុន្តែទោះជានៅក្នុងសម័យណាក៏ដោយក៏មិនមានសេចក្តីល្អដាក់លក់ដែរបើចង់បានត្រូវធ្វើយកដោយខ្លួនឯងតើប្រាក់មានប្រយោជន៍អ្វីទៅកាលណាបើយើងមិនបានប្រើប្រាស់ឲ្យមានប្រយោជន៍ខ្លឹមសារទេនោះវាទៅជាទោសទៀតផងចង់ធ្វើមនុស្សល្អកុំផោអួតខ្លួនចង់ខ្ពស់មមួនកុំពួនលុបគុណចង់គ្រប់ធនធានកុំឃ្លានលោភលន់ចង់កិច្ចរិះគន់កុំកើតក្នុងលងចង់មានយស័កកុំខ្ពស់វីរឹងចង់សក់ល្ងាចព្រឹកកុំនឹកទុកសោងចង់ផុតចាកកាមកុំតាមចិត្តបោកចង់ជួបជ័យជោគកុំចោលសច្ចៈអ្នកសាងភ្នោះគិតលះអស់ទាំងជីវិតប្រយោជន៍ពិតអប់រំចិត្តមានសន្តោសពុទ្ធបរិស័ទគិតលះកាត់សម្បត្តិអស់សត្វហិស្មោះព្រោះចាក់ធ្លុះនោះខណ្ឌ5ហេតុប្រកាន់បញ្ចខណ្ឌសង្សារវដ្តទុកនឿយហត់ជួបហើយប្រត់ពិបាកកម្មពៀវេរាប្រហាគ្នាប្រេះបែកស្រាំព្រោះចងចាំនៅខណ្ឌ5ថាខ្លួនអញបើធ្វើទានទាំងមានសិលថាគេបោកទ្របកកោប្រកេនលោកចេះកំណាញ់ឆ្លោះតោះតេងលេងសម្ដីភ័យខ្លាចចាញ់ ត្រង់ខ្លួនអញបញ្ចមីមិនដឹងឡើយទឹកចិត្តមេត្រីបីដូចបុប្ផាទាំងមនុស្សទេវតាក្រេបផ្កាភមរិនរាត្រីទិវាសុគាសុបិនព្រះអិនព្រះព្រំនិយមមេត្តារាត្រីសួស្តីមេត្រីជាខ្នើយលងលក់សក់ហើយធូរស្បើយកាយាសុបិនសប្បាយធម្មកាយសីលាសមថវិបស្សនាខ្លឹមសារជីវិតចប់ក្នុងរូងភ្នំជំរុំបាំងបាន់អស់10ថ្ងៃគាត់តក់ស្លុតយ៉ាងណាទៅបានយល់ន័យជីតម្លៃជីវ៉ាណាទៅបានយល់ន័យតម្លៃជីវ៉ាសេរីភាពថ្លៃថ្លាត្រូវការខ្លាំងណាស់កំពុងរស់នៅមិនយល់តម្លៃលុះដល់ពេលខ្សែមានភ័យក្រៃក្រាស់កើតក្នុងអបាយអន្តរាយឃើញច្បាស់អាល័យមនុស្សណាស់ព្រោះតែប្រមាណចង់មានជីវិតសុខសាន្តឥឡូវគឺត្រូវសុខចិត្តនឹករបស់នឹងឯងចង់មានសេចក្តីសុខសាន្តឥឡូវនេះណាក្នុងជីវិតគឺត្រូវសុខចិត្តនឹងរបស់ដែលមាននឹងកុំចេះតែស្ដាយរបស់ដែលបាត់ឬក៏កុំចេះតែប្រាថ្នាដោយតណ្ហាចង់បានច្រើនច្រើនក្នុងរបស់ដែលអត់មានហេតុឲ្យកើតគឺត្រូវតែចេះត្រេកអរនឹងរបស់ដែលកំពុងមាននឹងបាយយមរាជប្រាប់ថាយើងចោះនរកដោយបាបកម្មយ៉ាងណានោះគឺយើងមិនមានអ្វីតវ៉ាបានទេព្រោះមិនមានវិបស្សនាមានតែពេលនេះឯងដែលយើងអាចរកឃើញបាននៅអកុសលមូលជាហេតុនៃអំពើបាបផ្សេងផ្សេងហើយប្រកាសតវ៉ាដោយវិបស្សនាទៅបានរួចខ្លួនឈប់ជាទាសៈនៅក្នុងលោកនេះគំនិតគឺជាការគិតលុះដល់គិតទៅកាត់ទុកកាត់អកុសលក្នុងរឿងអ្វីអ្វីត្រូវកុំជឿគំនិតនឹងឲ្យសោះព្រោះជាការគិតខុសទេដើម្បីបានគំនិតត្រឹមត្រូវនាំផ្លូវផុតទុក្ខត្រូវសិក្សាព្រះធម៌គឺមិនអាចអត់បានឡើយព្រោះនេះជាហេតុផលអាចថារាល់ការញញឹមមិនមែនសត្វតែជាពេលជាវេលានៃសេចក្តីសុខប៉ុន្តែគឺជាការញញឹមដែលបង្ហាញប្រាប់អំពីការតស៊ូឆ្លងកាត់នៅសេចក្តីទុក្ខក្នុងជីវិតឆ្ពោះទៅរកភាពរឹងមាំនៃជីវិតហ្នឹងណាក្នុងជីវិតឆ្ពោះទៅរកភាពរឹងមាំនៃជីវិតនិងការឈ្នះអស់នៅទុក្ខទាំងពួងតើមនុស្សល្អគ្រាន់តែសម្រាប់អ្នកដទៃនោះដោយម្ដេចនឹងបើយើងជាមនុស្សល្អគ្រាន់តែសម្រាប់អ្នកដទៃវាបានត្រឹមតែថែចិត្តអ្នកដទៃប៉ុណ្ណោះហើយអ្នកដទៃវិញនោះគឺមិនបាននៅតាមថែរក្សាចិត្តយើងទេយើងបានការគោរពរាប់អានពិតតែចិត្តមិនស្ងប់ឡើយដូច្នេះយើងគប្បីជាមនុស្សល្អក្នុងការមើលថែចិត្តខ្លួនឯងទៅបានស្ងប់ចិត្តហើយបរិសុទ្ធចំពោះអ្នកដទៃទៀតផងតើមនុស្សល្អគ្រាន់តែសម្រាប់អ្នកដទៃនោះដូចម្ដេចខ្លះគឺមានតែបរិយ័តមានតែការគ្រប់គ្រងគេមានតែរូបសម្បត្តិលៈជាពិសេសមាយាលពុទ្ធសរុបសេចក្តីមកគឺមិនមានធម្មបិតិសន្តិបាមជ្ជៈមិនមានបិតិក្នុងធម៌សេចក្តីស្ងប់សេចក្តីរីករាយក្នុងចិត្តខ្លួនឯងកុំភ្លេចថាទីបំផុតយើងត្រូវពឹងខ្លួនឯងចក្ខុវិញ្ញាណកុសលវិបាកឃើញរូបារម្មណ៍ល្អសតវិញ្ញាណកុសលវិបាកក៏ឮសំឡេងល្អដែរចំណែកមโนវិញ្ញាណនៅក្នុងមโนទ្វាកាលណាដែលជាសោភនៈចិត្តហើយរមែងដឹងរឿងល្អដូច្នេះបើចង់បានរឿងល្អត្រូវអប់រំចិត្តឲ្យល្អព្រោះអ្វីអ្វីក៏ល្អមករកយើងដែរឲ្យតែចិត្តយើងល្អដូចជាមេផ្អែមនៅក្នុងដើមអំពៅវាមិនមែនផ្អែមពីក្នុងដីមកទេគឺវាអាស្រ័យមេផ្អែមនៅក្នុងពូជនឹងឯងពីជានិយមទំនៀមរបស់ពូជនឹងសេចក្តីសុខនេះមិននៅជាមួយនឹងយើងបានយូរប៉ុន្មានឡើយត្រូវតែកុំប្រមាថក្នុងកុសលសេចក្តីទុក្ខក៏មិនបាននៅជាមួយនឹងយើងយូររហូតទៅដែរដូច្នេះត្រូវតែចេះអត់ធន់ជានិច្ចអរុណសួស្តីតម្លៃជីវិតធម្មយានធម្មយានចាក់ផុតពីភពអនិច្ចាក្បូនស្នេហ៍ជីវិតកាត់ជលនេត្រាសមុទ្រតណ្ហាទុក្ខហាធំធេង និងអរុណសួស្តីតម្លៃជីវិតបានរស់មួយថ្ងៃទៀតធម្មយានចាក់ផុតពិភពអនិច្ចាក្បូនស្នេហ៍ជីវិតកាត់ជុលនេត្រាសមុទ្រតណ្ហាទុក្ខហាធំធេងបើនឿយហត់ចិត្តជីវិតលំបាកគួរឈប់សម្រាកឲ្យស្រាករាគីដល់ចិត្តបានស្ងប់ប្រសពធម្មានឹកព្រះបាទទាពុះពាយាត្រាគ្រប់ជីវិតគឺជាមិត្តនៃមេត្តាប៉ុន្តែថាការទុកចិត្តពិតជាក្រមិនថ្វីទេអ្នកអាក្រក់ឬអ្នកល្អធម្មតាធម៌យើងមិនស្អប់ចប់ត្រឹមនឹងត្រូវប្រយ័ត្នអ្វីអ្វីមានសពគ្រប់តែខ្វះសេចក្តីសុខបានសេចក្តីថាអ្វីអ្វីនោះត្រូវសេចក្តីទុកប្លន់ដណ្ដើមយកអស់ទៅហើយជីវិតចូលនាចដូចទឹកសមុទ្រពេលនាចកុំស្លុតពេលចូលកុំចើងអ្វីអ្វីមិនមែនយើងតាក់តែងឡើងស្លុតតក់ស្លុតចូលចើងតើយើងសាងឬងងឹតមិនអាចកំចាត់នៅភាពងងឹតបានឡើយមានតែពន្លឺភ្លឺស្វាងប៉ុណ្ណោះដែលអាចកំចាត់បានយ៉ាងណាមិញការខឹងស្អប់ក៏មិនអាចកំចាត់នៅការខឹងស្អប់បានដូច្នោះដែរគឺមានតែសេចក្តីស្រឡាញ់នឹងឯងហើយដែលជាប្រតិបសន្តិភាពបើមានគូស្នេហ៍គួរតែភក្តីទោះមានអ្វីអ្វីកុំបីភ្លេចខ្លួនសម្បត្តិលោកីគ្មានអ្វីមកមួនបបចិត្តកិច្ចពួនពីកាមកិលេសផ្លូវជីវិតពិតយើងជ្រើសរើសខ្លួនឯងសុខជាក់ស្ដែងត្រង់ខ្លួនឯងចេះគិតត្រូវរឿងល្អពិតក្នុងគំនិតមានជំរឿគឺស្ថិតនៅត្រង់ចេះមើលឲ្យឃើញល្អមានវត្ថុសម្បត្តិគ្រប់យ៉ាងមិនមែនបានសេចក្តីថាមានសេចក្តីសុខហើយនោះទេប៉ុន្តែបើពេញចិត្តគ្រប់យ៉ាងនឹងអ្វីដែលមានប្រកបដោយបញ្ញាកំណត់ដឹងនៅប្រយោជន៍បែបនេះគឺពិតជាមានសេចក្តីសុខមែនជីវិតយើងកាន់តែមានសេចក្តីសុខច្រើនឡើងច្រើនឡើងកាលបើមិនបានចូលទៅជំពាក់វៈវិននឹងរឿងរបស់អ្នកដទៃទេនោះទាំងមិនຕົកដាក់ក្នុងចិត្តនៅពាក្យសម្ដីនៃអ្នកដែលមិនមានបំណងល្អមករកយើងដែរអ្នកដែលពើបកប៉ាល់លិចក្នុងសមុទ្រភ័យតក់ស្លុតអបំផុតបានទូកជួយភពគួស្លុតគ្រោះសមុទ្រលោក6ទុកដែលជួយនឹងឯងទូកដែលជួយខ្លួនឯងមួយមិនប្រមាថនឹងគឺថាឲ្យយើងគិតដែរណាអ្នកដែលពើប្រទេសជិះកប៉ាល់ទៅមានច្រើនណាស់សំបីសេដ្ឋីលិចកប៉ាល់ក្នុងសមុទ្រអ្នកដែលពើបកប៉ាល់លិចក្នុងសមុទ្រភ័យតក់ស្លុតអបំផុតបានទូកជួយមកសង្គ្រោះតាន់អមែនទែនមកនឹងអប៉ុណ្ណាចិត្តរបៀបនឹងតើតអ្នកធ្លាប់ជួបប្រទេសបានដឹងថាអប៉ុណ្ណាភពគួស្លុតគ្រោះសមុទ្រលោក6គឺភ្នែកតិចចំអណ្ដាតកាយចិត្តហ្នឹងណាជាគូជាមួយនឹងរូបសម្លេងក្លិនរសផាត់ថាពៈហ្នឹងគឺសមុទ្រភ្នែកសមុទ្រតិចចំអណ្ដាតកាយចិត្តទូកដែលជួយខ្លួនឯងមួយមិនប្រមាថដួងចិត្តស្រស់ថ្លាក្នុងការឲ្យទានដួងចិត្តខ្សែមខ្សានបានឲ្យអភ័យដួងចិត្តសុខុមអប់រំមេត្រីពោធិបក្ខីបូរមីដួងចិត្តអ្វីដែលរឹតតែលើករឹតតែខ្ពស់គឺចិត្តអ្វីដែលរឹតតែលើករឹតតែទាបគឺអញភាពខ្ពង់ខ្ពស់ដែលថ្លៃថ្នូរនឹងមានប្រយោជន៍ហើយស្ថិតនៅក្នុងដួងចិត្តនៃអ្នកដតីអស់កាលជាអង្វែងគឺមកអំពីអ្នកដតីគេលើកដំកើងមិនមែនមកអំពីការលើកអញដោយខ្លួនឯងនោះទេកបីប្រើមាត់ពោលស្ដីជាផ្កាឬជាទឹកឃ្មុំកុំកបីមានសម្ដីលាមកដូចកាប់នឹងពូថៅឲ្យដល់អ្នកដតីនោះឡើយព្រោះថាអាចញានឹងធ្លាក់មកត្រូវខ្លួនឯងវិញទុក្ខហាហិសារំភកថាការពោលពាក្យប្រណាំងប្រជែងរមែងជាទុក្ខដើមឈើគ្រាន់តែជ្រុះស្លឹកប៉ុណ្ណឹងមិនមែនបានសេចក្តីថាវាត្រូវងាប់នោះឡើយយ៉ាងណាការបាត់បង់នៅអ្វីអ្វីរបស់មនុស្សយើងមិនមែនបានសេចក្តីថាមនុស្សយើងត្រូវស្លាប់នោះទេគឺជាធម្មតានៃជីវិតប្រែប្រួលដូរផ្លាស់ដែលប្រព្រឹត្តទៅជាវិបាកាតហមីពុទ្ធោជាវិបាកដូច្នោះឯងនិយាយល្អធ្វើឲ្យសត្រូវក្លាយជាមិត្តនិយាយមិនគិតធ្វើឲ្យមិត្តក្លាយជាសត្រូវកុំឈ្នះគេដើម្បីតែពូកែអញ ក៏កុំចាញ់ព្រោះហេតុតែពូកែអួតកុំចាញ់ឈ្នះហើយប្រទះទុកស្ទើឈួតកុំអួតអញលះឈ្នះចាញ់ជួបជុំសង្ឃมันមានអ្វីល្អសម្រាប់យើងឲ្យដូចជាខ្លួនយើងជាមនុស្សល្អនោះឡើយពេលនៅរស់ឆ្លោះប្រជែងវង្វេងត្រេងពេលស្លាប់ដេកចែកផ្លូវគ្នាលាទាំងខ្លាចសច្ចធម៌មរណាមហាអំណាចបាបគួរខ្លាចមិនគួរត្រេកសង្វេគរួមយើងមិនអាចដឹងបានឡើយថាអ្នកទាំងអស់គ្នាមានវេលានៅក្នុងលោកនេះជាមួយគ្នាបានប៉ុន្មានថ្ងៃទៀតនោះឡើយដូច្នេះគួរតែមានចិត្តទូលាយឲ្យដល់គ្នាកុំចង្អៀតតានតឹងឆ្លោះតោះទេប្រយ័ត្នវាចាស្ដីបន្ទោសថាឬពោលផ្ចាលផ្ចាញ់ដល់អ្នកជាមិត្តរួមចិត្តស្រឡាញ់ពោលត្រឹមឯងអញដូចបាញ់ដោយព្រួញចៃចកល្ងងឆោតលោតចាប់បាសីរូបនេះប្រស់ស្រីកបីពិចាបាក់សីលៀបយោះកាមរសអាហារភ្លេចខ្លួនកាលណាមរណាកាលនោះរដូវកាលនៃជីវិតពិតបដូរផ្លាស់ក្មេងហើយចាស់ជួបហើយប្រត់ខត់មិនបានវីរកម្មប្រចាំសត្វសោយសុកសានមិនប៉ុន្មានបានជួបភ្លៀងព្យុះជីវិតជីវិតដូចស្លឹកឈើជ្រុះជាប្រកនមានឬខ្សោតកំណត់ត្រឹមសទ្ធាចិត្តរតនត្រ័យគួរកបីថ្វាយជីវិតសុខស្ងប់ចិត្តព្យុះជីវិតពិតរសាយថ្មិញឈឺពេកក៏ត្រូវដកចេញដែរយ៉ាងណាមិញមនុស្សនៅជាមួយគ្នាបើរកពេលសុខមិនឃើញទេក៏គួរតែដកចេញដូច្នោះដែរជីវិតយើងមានកំណត់ក្នុងការរស់នៅមិនយូរឡើយយើងអាចសាងសេចក្តីសុខឲ្យខ្លួនឯងបានដោយការចូលទៅរោងឬដោយការដើរចេញអំពីបុគ្គលនេះគឺជាព្រះពុទ្ធដីកាត្រូវចាំគោលធម៌រស់នៅបែបណាឲ្យកុសលធម៌ចម្រើនឡើងអកុសលធម៌សាបសូន្យទៅតែមួយផ្លេតទេអ្វីអ្វីត្រូវប្រគល់ឲ្យដល់លោកនេះវិញទាំងអស់រួចហើយជីវិតត្រូវប្រព្រឹត្តទៅតាមយថាកម្មយថាកម្មគឺធ្វើយ៉ាងណាទៅតាមកម្មយ៉ាងនោះឯងតាមសំគួរដល់អំពើដែលខ្លួនបានធ្វើដូច្នេះត្រូវចេះរស់នៅឲ្យជាសុខជាមួយនឹងការពិតមានតែការពិតទេដែលជាទីតាំងឲ្យយើងព្រមគ្រប់យ៉ាងគឺជាយុត្តិធម៌សន្តិភាពសម្រាប់ជីវិតសុខស្ងប់យើងប្រឹងហើយបានប៉ុណ្ណឹងកុំខឹងខ្លួនបនផ្ទួនយ៉ាងសន្ធឹករលឹកអរឿងឆ្កំឆ្គងកុំសៅមងឆ្លងបន្តចិត្តត្រេកអរបវរចាត់ដីពោធិសុខមិនបាច់ខ្វាយខ្វល់ឲ្យដល់ដូចគេផ្ទះធំម្លេះទេគេជាសេដ្ឋីបើយើងសន្តោសមានខុសគ្នាអីខ្ទមស្រែស្រូវថ្មីប្រាសាទដួងចិនកំហុសជារឿងអ្នកដតីការឲ្យអភ័យជារឿងយើងរឿងក្តៅរឿងឆេះជាកិច្ចភ្លើងចំណែកកិច្ចយើងគឺពន្លត់មិនចាំបាច់ល្បីខ្ទាខ្តល្អដូចទួងជីវិតត្រង់រស់ត្រឹមត្រូវនៅក្នុងធម៌ហើយចាំបាច់ត្រូវគ្មៀតខ្មៃវិន័យល្អជាបន្តចជីវិតពិតពឹងបន់អរុណសួស្តីសេចក្តីអត់ធន់គុណល្អពេកពុនធ្ងន់ដូចថ្មដារក្សាកុសលដល់លោកតរាលំបាកម្ដេចម្ដាកិច្ចការជោគជ័យអ្នកដែលចេះតែកាត់ទុកមិនសុខចិត្តទៀមទាមិនចេះស្កប់គឺមកអំពីមើលមិនឃើញសេចក្តីទុកនៃអ្នកដតីក្លាយទៅជាមនុស្សពិការស្មារតីមិនអាចរស់នៅជាសុខបានឡើយឲ្យឪសូមទោសដែលមានតែប៉ុណ្ណោះចែកឲ្យកូនប៉ុន្តែអ្វីទាំងអស់ដែលឪពុកឲ្យគឺអ្វីទាំងអស់ដែលឪពុកមានត្រូវសិក្សាឲ្យដឹងឲ្យយល់អំពីសេចក្តីទុក្ខព្រមទាំងហេតុនៃសេចក្តីទុក្ខនោះផងដែរដូច្នេះទៅយើងដោះស្រាយនៅសេចក្តីទុក្ខក្នុងជីវិតវដ្តសង្សារទៅបានក្នុងលោកនេះមិនមានអ្នកណាដែលមិនធ្លាប់កើតទុក្ខនោះទេយើងកុំគិតថាសេចក្តីទុក្ខរបស់យើងវាមិនមានច្រកចេញនោះឡើយវាអាចបានជាការដាស់តឿនដ៏ល្អមិនឲ្យយើងចេះតែស្រវឹងជ្រុបនៅក្នុងលោកនេះទៀតផងរស់នៅជាមួយនឹងការពិនមានកង្វល់មកអំពីគំនិតយល់ច្រឡំលុះក្នុងចំណងតណ្ហាព្រមទទួលចំពោះអ្វីដែលកើតឡើងជូនដំណើរអ្វីដែលបានចាក់ចេញទៅជីវិតមិនមានអ្វីឲ្យកង្វល់ឡើយ ពេលកូនធំឡើងកូនកុំគិតតែពីស្អាតឲ្យដល់អ្នកដតីរូបស្អាតមិនមែននៅជាមួយនឹងកូនបានរហូតឡើយកូនត្រូវគិតអំពើល្អឲ្យដល់ខ្លួនឯងនេះសំខាន់ជាទីបំផុតសេចក្តីល្អបានជាសិរីនៅជាមួយនឹងកូនរហូតផុតទុងខ្មោចម្ចាស់ផ្ទះកំណាញចរន្តិពេលាទុំមេធាជន់ខ្លៅពាលាបាបកម្មានឹងអញចរន្តិពេលាទុំមេធាណាជន់ខ្លៅពាលាបាបកម្មាបៀតបៀនអ្នកស្រង់រងទុកខ្លោចផ្សាពេលកាយនេះណាជាផ្ទះខ្មោចលងផ្លូវនៃជីវិតមានឡើងមានចោះមិនរៀបស្មើនោះនឹងឯងជីវិតរៀនធម៌ធម្មតាសិក្សាការពិតកុំចង់តាមចិត្តនិងកុំចង់តាមចិត្តតាមការពិតវិញណាផ្លូវនៃជីវិតមានឡើងមានចោះយើងស្ដាប់ឲ្យបានប៉ុណ្ណឹងទៅមិនរៀបស្មើនោះនឹងឯងជីវិតរៀនធម៌ធម្មតាសិក្សាការពិតកុំចង់តាមចិត្តតាមការពិតវិញបើយើងរៀនសុខចិត្តបានជាមួយនឹងធម៌បច្ចុប្បន្នហើយដូច្នោះគឺយើងបានសុខចិត្តគ្រប់គ្រាដោយពុំចាំបាច់ចង់បាននៅអ្វីអ្វីឲ្យជាទីពេញចិត្តនោះឡើយជីវិតតស៊ូមិនមែនដេកផ្លូវទេគឺការដើរផ្លូវត្រូវរស់នៅជាមួយនឹងសេចក្តីអត់ធន់ព្យាយាមដើរក្នុងផ្លូវសតិប្បដ្ឋានសិក្សាសុខចិត្តក្នុងសច្ចៈអ្វីដែលមិនមែនជារបស់អ្នកទាំងឡាយទេត្រូវអ្នកទាំងឡាយលះបង់នៅអ្វីនោះចោលចេញលះបង់ឆន្ទរាគៈសេចក្តីប្រកាន់មមក្នុងបញ្ចខណ្ឌណាអរុណសួស្តីសិរីគឺសិលលះបង់មន្ទិលផ្លូវកាយវាចាសតិប្បដ្ឋានបានដោះបញ្ហារសាយទុក្ខាសច្ចាសុខចិនមិនតាន់ចាស់ឈឺនៅឌឺប្រទុះមិនឃើញក្តារមឈូសមិនស្រក់ទឹកភ្នែកមិនតាន់ប្រត់ប្រាស់នៅឆ្លោះប្រកែកមិនតាន់ឡើងរកាដែកនៅឃ្លាននៅស្រេកតម្រេកកាមេជីវិតដូចទឹករឹតតែកោវឹករឹតតែល្អក់វល់រឹតតែកាត់ទុកបើចិត្តរឹតខ្វល់ស្ងប់ស្ងៀមនឹងថ្កល់មិនខ្វល់ថ្លាសោកសតិឲ្យសោកក្នុងរបស់ដែលមានមិនខ្វល់ស្រេកឃ្លានក្នុងអ្វីដែលអត់មានក្តីអត់ក្តីគ្រាន់តែសន្មតចំពោះបរមត្តសូនស្ងាត់អត្តាទោះជាទុកក៏បានសុខបើយោនិសោគឺធ្វើទុកក្នុងចិត្តត្រូវណាពូកែគិតមកអំពីបានទទួលពធនឹងឯងទោះអធោក៏បានធោបើឃើញត្រូវទោះជាយឺតក៏បានដល់បើដើរទៅទោះខុសផ្លូវក៏បានត្រូវបើព្រមស្ដាំព្រមកែណាទោះជាល្ងងក៏បានចេះបើដឹងខ្លួនទោះកប់ជួនក៏បានជួបបើមិនស្លាំទោះជាក្រក៏បានគ្រប់បើល្មមស្រាំទោះមិនឆាប់ក៏បានលុះបើមិនខ្ជិលទោះម្នាក់ឯងក៏បានស្រួលបើមានធម៌ទោះខ្មៅសក៏បានល្អក៏មានសិលណាទោះខ្មៅសក៏បានល្អបើមានសិលទោះប្រត់បែកក៏បានបួសបើមិនខិលទោះមិនទិលក៏បានស្អាតបើដោះខាត់ទោះជរាក៏បានមមបើភាវនាទោះរោគាក៏សុខជាបើលះកាត់ទោះស្លាប់ទៅក៏បានសួរបើបន់ចិត្តទោះវិបត្តិក៏បានផុតបើនិព្វានលាមកមន្ទាចំណីមច្ឆាលាមកឆ្កែឆ្មាមនុស្សសាជីដីដីស្រែចំការលាមកក្របីលាមកសំដីធ្វើអ្វីបានទៅតនិកហសៈលហុណោយត្តហកម្មនិបាតេណោចតស្សៈតមថោសាធុចតាំងតាន់តាំងសុខាវហੰចិត្តធ្លាក់ទៅរកកាមគុណដោយទឹកដែលហូរធ្លាក់ទៅកាន់ទីទាបដូច្នោះឯងចំណងក្នុងកាមគុណគឺជារោគផ្លូវចិត្តរោគវង្វេងមានការសម្គាល់ខុសក្នុងអារម្មណ៍ថាស្អាតថាឆ្ងាញ់ថាគួរឲ្យចង់សែបសោយនេះគឺអាការៈរោគរាគៈនិងពពុទ្ធដីកាព្រះអង្គសម្ដែងឲ្យថែរក្សាចិត្តដែលលឿនរហ័សតែងមានប្រក្រតីធ្លាក់ទៅកាន់កាមគឺថាការដែលទូលមានចិត្តដោយប្រពៃ នឹងឯងវឹកហាត់ចិត្តដោយប្រពៃនាំមកនៅសេចក្តីសុខណាសាបញ្ញុត្តញាណព្រះអង្គជ្រាបអញ្ចឹងតែងប្រកាសពធឲ្យរក្សាខ្លួនគឺរក្សាចិត្តការដែលមិនវឹកហាត់អប់រំទូមានចិត្តគឺជាការភ្លៀងផ្លាតរបស់មនុស្សនៅតែក្មេងខ្ចីរហូតកាលណាដែលមិនមានប្រក្រតីអប់រំទូមានចិត្តនឹងម្ដងទៀតណាតុនិកហសៈលហុណោយត្តហកាមនិបាតេណោចត្តសៈតមថោសាតហុចត្តតាំងតាន់តាំងសុកហាវហੰចិត្តធ្លាក់ទៅរោកាមគុណដោយទឹកដែលហូរធ្លាក់ទៅកាន់ទីទាបដូច្នោះឯងចំណងក្នុងកាមគុណគឺជារោគផ្លូវចិត្តរោគវង្វេងមានការសម្គាល់ខុសក្នុងអារម្មណ៍ថាស្អាតថាឆ្ងាញ់ថាគួរឲ្យចង់សែបសោយនេះគឺអាការៈរោគរាគាចាំសិក្សាព្រះសូត្រភាគទី15ត្រង់ទំព័រ157ដោយអំណាចនៃការប្រឹងប្រែងព្យាយាមអានដោយសេចក្តីគោរពបានជាសម្លេងធម៌ធម្មទានឲ្យពុទ្ធបរិស័ទទាំងអស់បាសកបាសិកាប្រុសស្រីទោះទីចិត្តឆ្ងាយដែលបានស្ដាប់ឮសម្លេងព្រះធម៌ស្ដាប់ហើយស្ដាប់ទៀតស្ដាប់គិតយឺតយឺតសូមឲ្យបានចម្រើនដោយសតិបញ្ញាស្មារតីបានមមតំតាមផ្លូវចិត្តរស់នៅជាសុខក្នុងបច្ចុប្បន្នសូមឲ្យសត្វទាំងឡាយមានចិត្តរីកធំទូលាយច្រើនដោយមេត្តាករុណាមិនមានពៀមិនមានវេរាមិនមានសេចក្តីទុក្ខសោកសូមឲ្យប្រះចាកទុក្ខបាននៅសេចក្តីសុខគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនី